Pibal, Krong Pai Pai, mean Jetana, Chan Chow, Karane, Deja, Chiang, Rondal, Dejiang, Samsung online, they took I can on teach me in at Chatkan. Rondal Deji Chan can line, they commit Bab and Yap, Nung Kampong Takai, Duck Bomb Plank, Plurn, a Krong Pai Pai piece, and that Krong Hun Jimun P. Nutra Ban, Lok Apibal Krong, had me in Jetanam and quite quad, they took I can in Nutta, I can on the ride and time of poaching at Chatchan to win. ប្រពន្ធព័ត៌មានដែលទទួលបានពីខាងក្រុងប៉ៃប៉ែតបានឲ្យដឹងថាសកម្មភាពជីកកាយយកអាចដីលក់កំពុងតែពូកញ្ជ្រោលយ៉ាងខ្លាំងពីសំណាក់ក្រុមហ៊ុនចំនួន 2 សកម្មភាពជីកកាយនឹងដឹកជញ្ជូននេះបានកំពុងធ្វើឲ្យផ្លូវថ្នល់ក្នុងក្រុងប៉ៃប៉ែតរងការខូចខាតពិបាកធ្វើដំណើរនិងហុយជ្រុះដីពីពេញផ្លូវទន្ទឹមនឹងនោះក៏អាចប្រឈមនឹងគ្រោះថ្នាក់កើតមានផងដែរបើតាមរយៈសកម្មភាពរបស់ក្រុមហ៊ុនទាំងពីរខាងលើត្រូវបានប្រជាពលរដ្ឋនិងប្រភពខ្លះនិយាយថាលោកងាវមេងជ្រួនជាអភិបាលក្រុងប៉ៃប៉ែតហាក់ដូចជាត្រូវរើជាមួយនឹងក្រុមហ៊ុនទាំងពីរព្រោះថាលោកចាស់ពុំដាច់វិធ
ចំណែកឯលោកសុតវឌ្ឍនាប្រធានមន្ត្រីរាយនឹងធម្មពលក៏បានឲ្យដឹងដែរថាចំណែកឯលោកសុតវឌ្ឍនាប្រធានមន្ត្រីរាយនឹងធម្មពលក៏បានឲ្យដឹងដែរថាចំពោះបញ្ហារណ្ដៅដីនៅក្រុងប៉ោយប៉ែតលោកក៏ទទួលបានតែ4រណ្ដៅដីទេដែលកំពុងធ្វើការរដ្ឋច្បាប់បកមន្ត្រីនិងដល់ក្រសួងដែលឡែករណ្ដៅផ្សេងទៀតដែលលោកពំតាន់ទទួលបានឡើយទេហើយចំពោះផលប៉ះពាល់នានាដែលបណ្ដាលមកពីការកាយដីនិងដឹកដីតាមអសារាចររបស់ក្រសួងគឺខាងក្រុមហ៊ុនគឺជាអ្នកទទួលខុសត្រូវ